ជំរាបសួរនិងសួស្តីដល់បងប្អូនដែលជាសិស្សានុសិស្សនៃសាលាបែលធីអន្តរជាតិទាំងអស់ជាទីនឹករលឹកនិងជាទីស្រឡាញ់ផងដែរហើយសំខាន់បំផុតគឺបងប្អូនអទី6បាទថ្ងៃនេះជួបជាមួយលោកគ្រូទៀតហើយលោកគ្រូនឹងមកបង្រៀនមុខវិជ្ជាវិទ្យាសាស្ត្របាទអញ្ចឹងទាំងអស់គ្នាភាគច្រើនគឺបានស្គាល់គ្រូហើយតែមួយចំនួនតូចតែមិនទាន់ស្គាល់ណាអញ្ចឹងគ្រូមានឈ្មោះថាព្រីងបេងស្រន់ជាគ្រូថ្នាក់ទី6នៃសាលាបែលធីអន្តរជាតិបាទហើយយ៉ាងណាដែរក៏ថ្ងៃនេះគឺសុខសប្បាយទេគាត់បាទអញ្ចឹងទាំងអស់គ្នាប្រកាសពីសុខសប្បាយហើយចំពោះលោកគ្រូផ្ទាល់លោកគ្រូមានសុខទុក្ខធម្មតាដូចគ្នាណាសុខសប្បាយដូចគ្នាអូខេអញ្ចឹងគឺថ្ងៃនេះលោកគ្រូនឹងមកបន្តមេរៀនវិទ្យាសាស្ត្ររបស់យើងប៉ុន្តែមុននឹងឈានចូលដល់មេរៀនថ្មីលោកគ្រូនឹងរំលឹកមេរៀនចាស់ទៅកាន់បងប្អូនទាំងអស់គ្នាហើយអ្វីដែលសំខាន់មុននឹងចូលមេរៀនចាស់គឺលោកគ្រូនឹងកែកិច្ចការផ្ទះដែលលោកគ្រូបានដាក់ការផ្សាយតាមមកចឹងទាំងអស់នេះយើងចូលជាមួយកិច្ចការផ្ទះកំណែការផ្ទះនឹងទៀងទាត់ថាចម្លើយរបស់កូនជាមួយចម្លើយរបស់គ្រូតើត្រឹមត្រូវដែរទេតោះចាប់ដើមមកបាទបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាចូលរួមទៀងទាត់ចម្លើយជាមួយគ្រូទាំងអស់គ្នាណាអញ្ចឹងកំណែការផ្ទះការផ្សាយតាមមុនលោកគ្រូនឹងចាំថាលោកគ្រូបានសួរថាចូលបងប្អូនគូគំនុកបំព្រួយណាបង្គំចេតាតជាសេរីនិងបង្គំចេតាតជាខ្នែអូខេអញ្ចឹងយើងត្រូវគូពីររូបប៉ុណ្ណាអញ្ចឹងយើងមើលបាទឥឡូវនេះគ្រូអធិស្ឋានគឺនេះប៉ុណ្ណាគំនុកបំព្រួយបង្គំចេតាអគិសនីតជាសេរីនិងជាខ្នែនិងតជាខ្នែបាទអញ្ចឹងយើងមើលទី1រូបទី1រូបទី1គឺគំនុកបំព្រួយបង្គំចេតាអគិសនីតជាសេរីតជាសេរីមែនទេកូនបាទអញ្ចឹងយើងមើលរូបនេះមើលបាទនេះតជាសេរីនេះគឺជាប្រភពណាតំណាងឲ្យប្រភពមក7ចប់ឧទាហរណ៍មក7អញ្ចឹងគឺពោលបូកដកបូកដកបូកដកអញ្ចឹងគឺតរៀងគ្នាបែបនេះប្រហែលកូនយើងត្រូវបូកនៅខាងនេះរហូតណាអញ្ចឹងគឺសញ្ញាគូបានបញ្ជាក់ឲ្យសញ្ញាខាងវែងនេះគឺតំណាងឲ្យសញ្ញាបូកណាគោលវិជ្ជមានអញ្ចឹងគឺគេតមកខាងនេះមកចូលចុងខាងនៃគោលនេះបាទហើយផ្នែកខាងសញ្ញាដកចូលខាងគោលនេះគ្នាបាទនេះគឺជារូបអង្គលណារូបអង្គលបាទអញ្ចឹងគឺសរុបមកវិញគឺទាំងអស់នេះគេហៅថាគំនុកបំព្រួយបង្គំចេតាអិសនីតជាសេរីតើបានកូនឬមួយក៏កូនអាចគូជារូបពើក៏បានដែរតើបានកូនរូបពើក៏ត្រឹមត្រូវដែរប៉ុន្តែគ្រូគិតថាមួយនេះគឺងាយស្រួលគូជាងអូខេអញ្ចឹងយើងចប់រូបទី1គឺគំនុកបំព្រួយបង្គំចេតាអិសនីតជាសេរីយើងចូលរូបទី2រូបទី2គំនុកបំព្រួយបង្គំចេតាអិសនីតជាខ្នែអញ្ចឹងតជាខ្នែមិនទៅកូននេះគឺជាប្រភពគាត់ឃើញទេប្រភពនេះប្រភពមួយទៀតអញ្ចឹងចុងម្ខាងសញ្ញាបូកនេះគេតជាប់គ្នាមកបែបនេះចុងកាន់9ហើយចុងម្ខាងនៃសញ្ញាដកគេតជាប់គ្នាមកចូលកាន់9គ្នាអញ្ចឹងការតបែបនេះគឺហៅថាការតជាខ្នែហើយសរុបមកវិញរូបទាំងអស់នេះរូបមួយនេះគឺគំនុកបំព្រួយបង្គំចេតាតជាខ្នែបង្គំចេតាអគិសនីតជាខ្នែគ្រូបានទេអញ្ចឹងតើចម្លើយកូនអស់គ្នាត្រឹមត្រូវដូចគ្រូដែរទេបាទគ្រូសង្ឃឹមថាគ្រូជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងធ្វើដូចគ្រូណាឲ្យបានល្អដូចគ្រូទាំងអស់គ្នាអូខេអញ្ចឹងបន្ទាប់ពីកំណែការផ្ទះរួចលោកគ្រូបាននិយាយឲ្យមិនថានឹងសួរមេរៀនចាស់តើតើមេរៀនចាស់ដែលយើងរៀនការភាសាបារាំងមកអញ្ចឹងតើបងប្អូននឹងអត់ថាតើគេស្រោបណាគេស្រោបផ្លាស្ទិកនៅលើខ្សែចម្លងដើម្បីអ្វីទេកូនមានដឹងទេស្រោបផ្លាស្ទិកនៅលើខ្សែចម្លងដើម្បីអ្វីមើលណាឆ្លើយបានកូនឆ្លើយបានទេគេស្រោបដើម្បីអ្វីអូខេអញ្ចឹងទាំងអស់គ្នាឆ្លាតមែនតើណាគេស្រោបផ្លាស្ទិកនៅលើខ្សែចម្លងដើម្បីការពារកុំឲ្យឆ្លងចរន្តអគ្គិសនីឬមួយក៏គ្រោះថ្នាក់ដោយការឆក់តើបានទេកូនអូខេអញ្ចឹងបន្តមកទៀតចូលសំណួរទី2តើគេអាចគុំចេតាអគ្គិសនីបានប៉ុន្មានរបៀបអ្វីខ្លះបាទនេះនៅក្រៅខ្នងរបស់គ្រូគឺជាចម្លើយស្រាប់អញ្ចឹងបានប្រមាណរបៀបបងបាទអញ្ចឹងគឺគេអាចគុំជានេតាអគ្គិសនីបានពីរបៀបពីរយ៉ាងហ្នឹងគឺរបៀបទី1គឺការគុំបង្គំជានេតាអគ្គិសនីតជាសេរីបាទគឺតជាសេរីបែបនេះគឺប្រភពគឺឬមួយក៏ជានេតាគឺតជាសេរីមកកាន់អង្គតើបានទេបងយល់បានអាចរបៀបទី2ឬមួយក៏វិធីទី2ហ្នឹងគឺបង្គំជានេតាតជាខ្នែងអញ្ចឹងគឺជានេតាទាំងអស់តជាខ្នែងហើយចូលមកកាន់អំពូលតើបានទេបងយល់បានទេអញ្ចឹងយើងអាចតបានពីរបៀបសរុបមកវិញណាយើងអាចតបានពីរបៀបគឺបង្គំជានេតាតជាសេរីនិងបង្គំជានេតាអគ្គិសនីតជាខ្នែងយល់បានទេបង
អូខេអញ្ចឹងមេរៀនចាស់ដែលគ្រូលើករំលឹកអំបញ្ញមិញទាំងអស់គ្នាបានចងចាំទាំងអស់គ្នាអញ្ចឹងលោកគ្រូសូមសរសើរណាយើងបានសិក្សាជាមួយគ្រូហើយយើងបានចងចាំនៅមេរៀនទៀតអមែនទេអញ្ចឹងលោកគ្រូមានសំណួរបន្ថែមពីលើទៀតដែរតែកូនមានដឹងទេថានៅតាមគេអដ្ឋាននៅតាមផ្ទះដែលកូនរស់នៅសប្តាហ៍ថ្ងៃតើកូនឃើញឧបករណ៍អ្វីខ្លះដែលត្រូវការធម្មពលអគ្គិសនីហើយតើតែមានធម្មពលអគ្គិសនីទើបវាដំណើរការមានឧបករណ៍អីខ្លះកូនអាចរៀបរាប់បានទេកូនមើលលើឧទាហរណ៍ម្នាក់មួយមើលបានទេឧបករណ៍អ្វីខ្លះដែលត្រូវការធម្មពលអគ្គិសនីឲ្យបានមានដំណើរការកូនមានអីខ្លះអូខេអញ្ចឹងចម្លើយទាំងអស់គ្នាគឺត្រឹមត្រូវណាទី1យើងអាចលើកឧទាហរណ៍ជាក់ស្ដែងនៅលើលោកគ្រូគឺមានអំពូលភ្លើងត្រូវការធម្មពលអគ្គិសនីទើបធ្វើឲ្យវាដំណើរការណាមួយទៀតកង្ហារម៉ាស៊ីនត្រជាក់ឆ្នាំងដាំបាយទូទឹកកកអញ្ចឹងលោកគ្រូរៀបរាប់បានតែប៉ុណ្្នេះទេអញ្ចឹងបងប្អូនអ្នកគ្នាប្រកបចិត្តដឹងថានៅផ្ទះរបស់យើងមានឧបករណ៍អ្វីខ្លះទៀតដែលត្រូវការធម្មពលអគ្គិសនីគឺឆ្លើយបន្ថែមបានអរគុណច្រើនកូនណាអញ្ចឹងចង់ដឹងថាលោកគ្រូនឹងមានមេរៀនអ្វីមកបង្ហាញបងប្អូននៅថ្ងៃនេះអញ្ចឹងចូលទៅមេរៀនជាមួយលោកគ្រូទាំងអស់គ្នាប៉ុណ្ណាបាទបងប្អូននេះគឺជាមេរៀនដែលលោកគ្រូលើកយកមកបង្រៀនបងប្អូននៅថ្ងៃនេះបាទអញ្ចឹងគឺយើងទាំងអស់គ្នាយើងចូលរួមអានជាមួយលោកគ្រូទាំងអស់គ្នាប៉ុណ្ណាវិធីសាស្ត្រទំព័រទី105ដល់107 Science page 105 to 107ចំពោះ5ម៉ាស៊ីនងាយនិងអគ្គិសនី Chapter 5 EC machine and electricity មេរៀនទី15អគ្គិសនីតចប់អញ្ចឹងគឺថ្ងៃនេះគឺយើងបញ្ចប់នឹងមេរៀនទី15របស់យើងត Lesson 15 electricity បាទចំណុចទី7 series តជាសេរីនិង series តជាផ្នែក series and parallel circuit ចំណុចខថ្ងៃមុនគឺយើងបានសិក្សាពីចំណុចកហើយអញ្ចឹងគឺថ្ងៃនេះយើងចូលចំណុចខ series ដែលមានគ្រឿងទទួលអគ្គិសនីតជាសេរីនិងតជាផ្នែកតទី8បណ្ដាញអគ្គិសនីក្នុងគេហដ្ឋានបណ្ដាញអគ្គិសនីក្នុងគេហដ្ឋាន Home Electricity Network អញ្ចឹងយើងចំណុចទី7របស់យើងបានសិក្សារួចមកហើយនៅចំណុចកហើយថ្ងៃនេះគឺគ្រូបន្តនៅចំណុចខរបស់យើងទាំងអស់គ្នាអញ្ចឹងចំណុចខយើងនៅគេនិយាយបាញ់មិញគេថា series ដែលមានគ្រឿងទទួលអគ្គិសនីអ្វីទៅ series ទាំងអស់គ្នាប្រកាសជាយល់ច្បាស់ហើយព្រោះយើងបានជួបជាមួយលោកគ្រូច្រើនវីដេអូហើយលោកគ្រូបានរំលឹកសិនតែគ្រប់វីដេអូតើបានទេកូនប៉ុន្តែកូនមានសង្កេតមើលនេះគ្រឿងទទួលអគ្គិសនីមកទឹកគ្រឿងទទួលអគ្គិសនីលោកគ្រូបានសួរមុននឹងទីដែរគ្រូសួរថាតើឧបករណ៍អ្វីខ្លះដែលត្រូវការធម្មពលអគ្គិសនីដើម្បីដំណើរការបាទអញ្ចឹងកូនមិនបានឆ្លើយថាមានខ្លះកូនមានកង្ហារមានអំពូលភ្លើងមានម៉ាស៊ីនត្រជាក់មានឆ្នាំងបាយមានឆ្នាំងកំសៀវដាំទឹកអគ្គិសនីផ្សេងទៀតច្រើនទៀតណាវាត្រូវការធម្មពលអគ្គិសនីដើម្បីដំណើរការអញ្ចឹងតើកូនដឹងទេថាឧបករណ៍ទាំងអស់នោះគេហៅឧបករណ៍អ្វីកូនមានដឹងទេកូនបាទទាំងអស់គ្នាឧបករណ៍ដែលត្រូវការធម្មពលអគ្គិសនីដើម្បីដំណើរការនឹងហើយគេហៅថាគ្រឿងទទួលអគ្គិសនីតើបានទេកូនគ្រឿងទទួលអគ្គិសនីមានខ្លះមិញហ្នឹងមានអំពូលភ្លើងមានអ្វីដែលកូនបានរៀបរាប់ប្រាប់បន្ទូលហ្នឹងគឺគេហៅថាគ្រឿងទទួលអគ្គិសនីបាទអញ្ចឹងចំណុចខរបស់យើងណាគឺ series ដែលមានគ្រឿងទទួលអគ្គិសនីតជាសេរីនិងតជាផ្នែកតើមានន័យយ៉ាងដូចម្ដេចយើងចូលទៅកាន់មេរៀនហើយមុននឹងចូលមេរៀនលោកគ្រូនឹងមានពីកលឹះដើម្បីឲ្យបងប្អូនទាំងអស់គ្នាកាន់តែយល់ច្បាស់នឹងមេរៀនតើចាប់ដើម